5G លើពីសេវាអ៊ីនធឺណិតបាទអញ្ចឹងការដឹកជញ្ជូនឈើខុសច្បាប់ឆ្លងទៅប្រទេសវៀតណាមតាមច្រកឡាបាខេនិងច្រករបៀបផ្សេងផ្សេងទៀតនៅស្រុកកែសីមាបានចាប់ផ្ដើមកក្រើកឡើងវិញហើយរាជឯសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធហាក់បីដូចជាមិនអើពើហើយសមត្ថកិច្ចប៉ោះខ្លះគាត់បានបដិសេធថាប៉ោះរបស់គាត់នៅច្រកឡាបាខេនេះគឺអត់មានចេញឈើទេបាទអញ្ចឹងមិនដឹងជាអ្នកកសែតឬអ្នកទូទួគេថតបានឈើនេះពីណាមកទេបាទអញ្ចឹងគេបាននិយាយថាមុនចូលឆ្នាំខ្មែរគឺថាបាត់ល្មើសព្រៃឈើដែលឆ្លងកាត់នៅច្រកឡាបាខេនិងច្រករបៀបផ្សេងផ្សេងនៅឯស្រុកកែសីមាគឺថាស្ងប់ស្ងាត់បាទមួយរយៈប៉ុន្តែបន្ទាប់ពីបុណ្យចូលឆ្នាំខ្មែរហើយក្រោយមកនេះគឺថាឥឡូវហ្នឹងគឺថាចាប់ដើមក៏ក្រោកឡើងវិញហើយគឺថាមានទាំងដឹកតាមម៉ូតូនិងដឹកតាមរថយន្តឆ្លងកាត់តាមច្រករបៀងនិងច្រកឡាបាខេហើយច្រកឡាបាខេនេះគឺថាមានពីរប្រឡោះអញ្ចឹងឈ្មោះអាចចេញតាមប្រឡោះណាក៏បានដែរបាទប្រសិនបើមានការត្រូវរើគ្នាជាមួយនឹងមេច្រកឡាបាខេហ្នឹងបាទប៉ុន្តែលោកមេប៉ោះច្រកឡាបាខេហ្នឹងគាត់បាននិយាយហើយថាដោយអត់មានឈ្មោះណាដឹកជញ្ជូនឈើចេញចូលទេបាទប៉ុន្តែក្រមប្រជាពលរដ្ឋក៏ដូចជាអ្នករកស៊ីដឹកឈើគាត់ថាគាត់បានចេញតាមច្រកហ្នឹងបាទហើយអញ្ចឹងលោកមេប៉ោះគាត់ច្រកឡាបាខេគាត់ថាអត់មានចេញប៉ុន្តែឈ្មោះគាត់យកទៅលក់ឲ្យប្រទេសវៀតណាមគាត់ថាគាត់ចេញតាមច្រកហ្នឹងបាទបាទហើយឥឡូវយើងមើលគាត់ថាមិនគាត់និយាយហ្នឹងមិនអត់ខុសទេគាត់និយាយត្រូវហើយព្រោះអីឈើអត់បានដឹកចេញតាមច្រកហ្នឹងទេបាទបានន័យថាតាមឡានធំធំហ្នឹងបាទតាមឡានម៉ូតូបាទហើយឡានតូចតូចហើយនឹងឡានគេហៅថាអីកោយន្តត្រៃមានបាទព្រោះអីឡានធំមិនអនុញ្ញាតឲ្យចេញតាមហ្នឹងទេបាទព្រោះអីឡានធំធំឲ្យចេញតាមប៉ោះធំបាទបាទចែកគ្នាបាទគាត់និយាយហ្នឹងមិនខុសទេបាទអត់មានចេញទេឡានធំហ្នឹងចេញតែឡានទូចឲ្យម៉ូតូឡានទូចឲ្យម៉ូតូហើយនឹងកោយន្តត្រៃបាទបាទហើយតេសលម៉កអីផ្សេងផ្សេងឡាក់ឡាក់ហ្នឹងគាត់ចេញមកគាត់ថាជាកញ្ចប់មួយបាទជួយពង្រឹងផ្នែកខាងស្មារតីនិងសម្ភារៈបាទបោះមីប៉ោះបោះប៉ោះនៅកោដៅនោះទេបាទហើយអ្វីដែលនាំចូលទៅវិញបាទអាចមានរបស់អីល្អល្អផ្លែផ្លែជាងហ្នឹងបាទបាទមានដូចជារបស់គេហៅថាគីមីអីណាណាចូលទៅវិញហើយយើងយករបស់សតទៅវិញទៅបាទហ្នឹងហើយហើយអញ្ចឹងប្រជាពលរដ្ឋគាត់បានប្រាប់មកកម្មវិធីដំណឹងអ្នកស្រុកថាបើអត់មានការទប់ស្កាត់ទេមើលសកម្មភាពដឹកគឺថាក្នុងមួយថ្ងៃពីព្រឹកដល់ល្ងាចដល់យប់ដល់ជិតភ្លឺគឺថាមិនក្រោមពី200ម៉ូតូទេលោកយេតាខ្ញុំសូមកាត់តិចសួរថាចេះលោកយេតាដែលដឹងហ្នឹងប្រវត្តិយើងនិយាយចាំទៅខ្ញុំជឿថាដឹងបាទកណ្ឌាបាទបាទធ្វើមានមិនបាទកណ្ឌាវាជូនអញ្ជូនអត់ឈប់ទេនោះបាទបាទអញ្ចឹងព្រៃឈើរបស់យើងបំផ្លាញដោយសារមន្ត្រីកណ្ឌានេះឯងបាទបាទបំផ្លាញហើយមន្ត្រីកណ្ឌាហ្នឹងហ្មងបាទសំគំនិតបាទសំគំនិតហ្នឹងហើយបាទឲ្យម៉ូតូតូចតូចរកស៊ីយូយូគាត់អត់មានលវលទៅរកស៊ីអីស្របច្បាប់អីផ្សេងទេដីស្រែចម្ការគាត់គឺត្រូវទុកដីចោលហ្មងបាទហើយអ្វីដែលគាត់ទៅរកស៊ីគាត់ដឹកអញ្ជូនមានម៉ូតូមួយកែច្នៃទៅដឹកអញ្ជូនបាទបាទហើយបងលុយទៅចែកគ្នាទៅហើយដល់ទៅអស់ព្រៃទៅសួរថាគាត់ថារកអីទេគាត់ប្រកាសទេថាគាត់អត់មានការងារធ្វើគាត់នឹងស្រ័យថាអញ្ចឹងបាទមូលហេតុអីមានការងារធ្វើបើគាត់អត់ធ្វើដីរបស់គាត់ឲ្យទៅជាចម្ការឲ្យទៅជាស្រែប៉ុណ្ណោះបាទគាត់ដឹកតែឈើហើយយកលុយទៅទិញអង្ករយកលុយទៅទិញបន្លែត្រីសាច់គាត់មានបង្កើតផលិតផលក្នុងស្រុកណាអត់អាចំណុចហ្នឹងហើយដែលប្រទេសជិតខាងគេសម្រោដាំរបស់គីមីដើម្បីឲ្យប្រើប្រាស់តន់ព្រោះប្រទេសទេប្រទេសគេប្រទេសគេប្រើប្រាស់សម្រាប់តែល្អគ្រប់គ្រាន់ប៉ុន្តែដល់ពេលតម្រូវមកខ្មែរយើងទាញយកខ្លាំងដែរចាប់ដើមហើយបាទបាទមានតាំងពីជ្រូកមានតាំងពីមន់ទាត្រីបាទបកាមឹកបាទបកងអីហ្នឹងទៅបាទបាញ់ចហួយហ្នឹងទៅហ្នឹងហើយយកមកឲ្យខ្មែរយើងឆ្ងាញ់ណាប្លែមប្លែមប្លែមហ្នឹងហើយមកខែ2ខែក្រោយមកយកលុយប្រាក់ម៉ឺនប្រាក់ពាន់ដែលរកបាននោះយកទៅព្យាបាលជំងឺវិញបាទហើយជំងឺអីគេហូចឈឺស្លាក់ហើយហើយឈឺអីគេអុយធំមកទេដូចធាត់រាល់ថ្ងៃគឺសុបាយធាត់បាទមានស្អីហូបអីទៅពីទៅពីហូបតែរបស់គីមីបាទនេះហើយជាចំណុចដែលយើងចង់និយាយថាឲ្យមានខួរក្បាលគិតពិចារណាឡើងវិញរឿងបំផ្លាញរបស់បាទដែលស្រួលស្រួលជ
chia là bóc sầm bát chiết đó là bây giờ mà bên nơi xa thì kỳ mi giờ mà hộp mình khóc thì mình bơ bốc lối nấy với ấy và tình dương nó cứ áp đất ở toàn cái thế thôi có toàn cái này là lấy sầm máy buôn chơi sâu nó kìa ra tụ sắp bánh lôi này ấy nó cũng bánh lôi đấy là bánh lôi ăn rò bà. Bà.